ហត់ក្រោមកម្ដៅថ្ងៃភ្លៀងក៏មិនដេចក្តីក៏មិនរញរាជាយាមរកលុយឲ្យកូនគ្រប់គ្នាចុងរយ៉ាងណាលោកនៅទ្រាំបាន10000 20000បានដោយលំបាកធ្វើការឥតស្រាំងញើសហោជោគប្រានពុកម៉ែប្រឹងណាស់ណាកូនកល្យានទុំរំតែបានលុយឲ្យកូនចាយលុយម៉ែលុយពុកទុកដូចជាឈាមលៀងបងក្នុងនាមជាឪពុកម្ដាយសន្សំត្បិតត្បៀតឲ្យកូនបានចាយមុននឹងចំណាយកូនអើយគិតផងកុំចាយតាមឃ្លានកុំហ៊ានតាមចិត្តកូនត្រូវចេះគិតកុំធ្វើខុសឆ្គងបើបានកូនល្អទួងហត់ទ្វេដងម៉ែផងឪផងទទួលគ្រប់យ៉ាងពុកម៉ែនឿយហត់ក្រោមកម្ដៅថ្ងៃភ្លៀងក៏មិនដេចក្តីក៏មិនរញរាជាយាមរកលុយឲ្យកូនគ្រប់គ្នាចុងរយ៉ាងណាលោកនៅទ្រាំបាន10000 20000បានដោយលំបាកធ្វើការឥតស្រាំងញើសហោជោគប្រានពុកម៉ែប្រឹងណាស់ណាកូនកល្យានទុំរំតែបានលុយឲ្យកូនចាយលុយម៉ែលុយពុកទុកដូចជាឈាមលៀងបងក្នុងនាមជាឪពុកម្ដាយសន្សំត្បិតត្បៀតឲ្យកូនបានចាយមុននឹងចំណាយកូនអើយគិតផងកុំចាយតាមឃ្លានកុំហ៊ានតាមចិត្តកូនត្រូវចេះគិតកុំធ្វើខុសឆ្គងបើបានកូនល្អទួងហត់ទ្វេដងម៉ែផងឪផងទទួលគ្រប់យ៉ាង។